បាទសួស្តីបងប្អូនថ្ងៃនេះនាំបងប្អូនមកមើលសកម្មភាពអឺជីករអឺដំណោះស្រាយរឿងដែល plumbing យើងនឹងវា leaking បងប្អូនបាទកលៈទេសៈខ្ញុំនេះគឺរយៈពេលប្រហែលជា5 6អាទិត្យហើយនៅផ្ទះហ្នឹងវាចេះតែឮសំឡេងចម្លែកខាងក្នុងអញ្ចឹងណាបីដូចជាអាទឹកយើងនឹងវាមានចរន្តរត់អញ្ចឹងណាបាទហើយខ្ញុំក៏វាមិនដឹងថាមូលហេតុអីច្បាស់លាស់ដល់ពេលថ្ងៃមិញហ្នឹងក៏យើងដើរស្ដាប់មើលអញ្ចឹងទៅឆែកមើលអញ្ចឹងទៅក៏សម្រេចចិត្តមកអាកន្លែង meter នេះបាទដល់ពេលមកដល់កន្លែង meter ហ្នឹងវាឃើញទឹកយើងរត់រត់ជុំវិញគឺរត់តែម្ដងបាទដល់ពេលកាលណារត់អញ្ចឹងវាវាបែកវាមាន leaking នៅម្ដុំណាមួយ វាប្រហោងអីចឹងទៅបងប្អូនបាទហើយសកម្មភាពដែលខ្ញុំថតនេះគឺមិនមែននៅស្រុកខ្មែរទេបងប្អូនណាគឺនៅស្រុកគេ គឺផ្ទះនៅស្រុកគេបងប្អូនណាហើយគឺនៅញូហ្សេឡង់បងប្អូនបាទហើយថ្ងៃនេះខ្ញុំនាំអារម្មណ៍បងប្អូនមកចែករំលែកអញ្ចឹងទៅណា experience ដែលថ្ងៃក្រោយទៅក៏លោកបងប្អូនឃើញវីដេអូអញ្ចឹងទៅក៏យើងអាចយកគំរូតាមអញ្ចឹងវាធូរអស់លុយច្រើនបងប្អូនណាពីព្រោះ plumbing នៅស្រុកនេះវាថ្លៃណាស់ការបែកការដូរឲ្យពួកជំនាញគេមកធ្វើហ្នឹងប៉ុណ្ណឹងប្រហែលជាអស់ខ្ទង់ពាន់ដុល្លារបងប្អូនណាដូចបងប្អូនឃើញស្រាប់ហើយយើងបើកទឹកមកឃើញវាលិចហ៎វាហូរអញ្ចឹងវាបែកនៅអាកន្លែងអឺតំណពីជ័រហ្នឹង connect ជាមួយនឹងដែកនឹងតែម្ដងដែលរត់នាំប្រព័ន្ធទឹកចូលទៅក្នុងផ្ទះយើងនឹងបាទឥឡូវខ្ញុំបានធ្វើការបិទវិញហើយដើម្បីឲ្យវាទឹកនឹងវាស្រកអញ្ចឹងទៅយើងដើម្បីធ្វើការដោះដោះវាចេញដោះមើលឲ្យច្បាស់លាស់បើសិនជាយើងអាចអឺប៉ះវាបានក៏យើងប៉ះទៅបើសិនជាយើងប៉ះមិនបានទេ យើងមានតែដូរវាតែម្ដងបងប្អូនណាហើយជាទូទៅកន្លែងហ្នឹងផ្លូវគេដើរហ្នឹងគឺគឺគេបានចាក់ស៊ីម៉ងហើយដូច្នេះយើងមានការវាយស៊ីម៉ងហ្នឹងជីករដំណោះស្រាយហ្នឹងតែម្ដងបងប្អូនបាទក្លឹបនេះក្លឹបបន្តដែលបានជួសជុលហើយបងប្អូនណាឃើញ meter វានៅនឹងថ្កល់ហើយហ្នឹងបើកទឹកហើយហើយហើយខ្ញុំបានទៅអឺពី3កន្លែងដែរដើម្បីទិញគ្រឿងបន្លាស់ហ្នឹងខាងស្រាមដៃហ្នឹងខ្ញុំក៏អត់បានផ្លាស់ទេពីព្រោះវាអត់បើកហើយវាអត់មានត្រូវសាយត្រូវទំហំដែលយើងត្រូវការអញ្ចឹងបងប្អូនខ្ញុំឥឡូវខ្ញុំធ្វើបដោះអាសន្នសិនណាបងប្អូនណាថ្ងៃច័ន្ទបានយើងទៅរកគ្រឿងបន្លាស់ដែលដែលត្រូវ